ត្រៀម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 គូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1 round 1 អរគុណណាស់រីករាយទស្សនាការប្រកួតបាទទឹកទី1បាទបង្គោលក្រហមកៅរំចង់រីឯបងគួខៀវកីឡាករជូកឆៃបាទបងប្អូនយើងបាន comment ថាសិស្សច្បងធំមកវិញហើយសិស្សច្បងធំយើងមកវិញហើយបាទទស្សនាទាំងអស់គ្នាបងប្អូនកៅរំចង់កម្រជួបដៃគូដែលកម្ពស់ប៉ុនគាត់ណាឥឡូវនេះកៅរំចង់រត់ដៃគូឃើញហើយបាទគឺកម្ពស់ប្រហាក់ប្រហែលគ្នាបាទ គាត់ស្ដាំពីឈូកឆៃកីឡាករមកពីប្រទេសថៃតាក់ដាំមួយរបស់កែវរំចង់បាទបាទទស្សនាញាក់មួយពីរកំពុងតែរប្រឡោះចូលប្រឡោះចេញដូចគ្នាស្ទាបទងសមត្ថភាពគ្នាបាទ ទាត់ស្ដាំមួយអាយ៉ាអត់ទេញាក់មុខមួយ បាទនេះគេហៅថាសិល្បៈនិងកីឡាសិល្បៈនៃកីឡាអាទស្សនាបន្តទៀតអាការប្រកួតលក្ខណៈគុណខ្មែរ5ទឹកពេញតែម្ដងលោកឆ្វេងរបស់ឈូកឆៃញាក់មួយពីរកៅរំចង់ ទាត់ឆ្វេងពីឈូកឆៃបង្គោលខៀវទាត់ជើងក្រោមរបស់កៅរំចង់ទាត់ស្ដាំពីឈូកឆៃបាទទាត់ស្ដាំមួយអូយអែបាទទាត់ក្រោមរបស់ឈូកឆៃបាទសូមសំលេងហោមួយមកបងប្អូនបាទ បាទទស្សនាបន្តលោកឆ្វេងរបស់បង្គោលខៀវបាទបោះមួយដៃស្ដាំទាត់ស្ដាំពីឈូកឆៃកីឡាករបង្គោលខៀវមួយដៃស្ដាំរបស់កៅរំចង់មួយដៃស្ដាំរបស់ឈូកឆៃបាទ លោកឆ្វេងរបស់ការរំចង់លោកអញ្ញាកដាលភូមិស៊ីថៃទាញមកកដាលសង្វៀនប្រាប់ថាឲ្យໄວមួយដៃស្ដាំរបស់កៅរំចង់មួយដៃឆ្វេងរបស់កៅរំចង់បាទគោះដៃគ្នាមួយមួយដៃឆ្វេងថែមស្ដាំរបស់កៅរំចង់បាទមួយដៃថែមឆ្វេងរបស់កីឡាករថៃ ទាត់វាពីឈូកឆៃទាត់វារបស់កៅរំចង់មួយដៃស្ដាំរបស់កៅរំចង់ ចប់ទឹកទី1 បាទចប់ វាយវាយវាយឲ្យអស់សមត្ថភាពបាទណែមកមើលនៃការទាត់នេះល្អមែនតើងូក្បាលដាក់គ្នាបាទមកចុះឆ្វេងមួយកាំចុងលូកស្ដាំមួយនេះអូយ81គីឡូមិនដឹងមួយដៃមួយដៃប្រហែលគីឡូទេអូណែដកកំដាប់ដៃគ្នាមួយពីរចង់តឹងបាញ់មិញនេះទាត់មួយពីជុកឆៅសងវិញពីការរំចង់ម៉ាត់ដកកំដាប់ដៃគ្នាអូយ ឯកម្មវិធីរបស់យើងនាំមកជូនលោកអ្នកដោយ We Active អ្នកឲ្យទឹកចេញក្រៅ second out គូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី2 round 2 បាទគុណណារីរីទស្សនាជាបន្តបាទជម្រាបជូនថាកៅរំចង់ចប់ទៅពីការប្រកួតនេះទៅណាភរិយាគាត់បានប្រាប់ថាឲ្យកៅចង់សម្រក5គីឡូបាទបាទមែនទេទៅនៅលើរីងនេះមានប្រហាក់ប្រហែលគ្នាកីឡាករថៃក៏ប៉ុនកីឡាករកម្ពុជារីឯលោកអញ្ញាកដាលក៏មិនចាញ់កីឡាករទាំងពីរដែរបាទ អរគុណបាទបីប៉ិនគ្នាទាត់ស្ដាំមួយពីការរំចង់អាយអាយអាយជើងទីមិនអ្វីទាត់មួយទៀតអូយកីឡាករបង្គោលក្រហមកៅរំចង់ឈូកឆៃកីឡាករបង្គោលខៀវថៃទាត់ស្ដាំពីការរំចង់រំចង់ទាត់ជើងក្រោមទាត់ឆ្វេងសងពីឈូកឆៃរំចង់ដើរចូលបាត់កែងមួយល្អមែនតើអោបគ្រាអ ធ្វើអីទេទល់ក្បាលពោះគ្នា ឥឡូវលោកអាញាកណ្ដាលបំបែកបន្តការប្រកួតទឹកទី2ចាប់ផ្ដើមនៅការប្រកួតណា ទាត់ស្ដាំមួយលោកមួយដៃឆ្វេងស្ដាំកៃពីការរំចោះកៃពីឈុតឆៃមួយពីរអាយ៉ាអាយ៉ាអាយ៉ាយ៉ាអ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 ាយ៉ាកៃពីការរំចោះយកយកកៃមួយដល់កណ្ដាលដៃគ្នាកៃពីការរំចោះមួយពីរអូយមួយពីរអាយ៉ាអាយ៉ាអូយកៃរំចោះមួយកៃមួយទៀតមួយទីអូយលោកអាយ៉ាកណ្ដាលបំបែក អូមួយបងបង ណែ ហើយកែរំចង់ ការរំចោះដើរចូលបន្តអូសម្រុកបាយបីនេះដូចជុះសង្ករាអញ្ចឹងមួយដៃមួយតាពីការរំចង់រំចង់នៅកណ្ដាលចូលទាត់ស្ដាំពីឈុំឆៃពួកទឹកមួយកែមួយទីពីការរំចង់កែការរំចង់កែកែក្តងនេះកែកែហ៊ឺអូយអាយអើយ អាយមួយបងបង ពួកទឹកពីការរំចង់អាយ៉ាការរំចង់ចង់ទីចើមហាក់បីជីមានលោហិតបន្តិចបន្តិចហើយបដោកែបាយវិញនេះលោកកញ្ញាកណ្ដាលធ្វើការបំបែក អាមិនធម្មតាទេបដូរកែងគ្នា អូសងគ្នាអាយយចង់ចិញ្ចើមរបស់កៅរំចង់53ដូចជា មានស្នាមប្រេះបន្តិចហើយកៅរំចង់ដើរចូលអូកែគ្នាអាយយឈូកឆែក៏មិនអន់ដែរកែស្រួចមកដូចកំបាត់ចឹងមួយពីររំចង់នៅដើរចូលទាត់មួយពីឈូកឆែគ្រៀបជង្គង់កែពីឈូកឆែ អាយយលោហាត់ចាប់ឡើងហូហើយការរំចង់រំចង់ទៅដាបោដាបោអូយគុណខ្មែរតតជើងក្រោមពីការរំចង់រំចង់ដល់ចូលការរំចង់តតជើងក្រោមតតជើងក្រោមពីការរំចង់តតសងពីជុំใจ បងបង ចប់ទឹកទី2 បាទស្រស់ស្អាតមែនតើបាទនេះគៀងបាទទាត់ស្ដាំទៅវិញពីជោគឆៃដេញតាមលុកស្ដាំបាត់កៃឆ្វេងពីកែវរំចង់ហើយក៏បាត់កៃឆ្វេងពីជោគឆៃបាទអ្នកទាំងពីរបាទបបួលគ្នាលេងផ្លាយកែងនេះរុះកៃដូចគ្នាលុកមួយណាម្ដងស្ដាំរុញចេញហើយក៏បាត់កៃឆ្វេងតទៅថែមទៀតបាទពិតជាកក្រាក់ហើយអរគុណបាទការប្រកួតក៏បាទដល់កក្រាក់នេះបាទនាំមកជូនលោកអ្នកដោយភេសជ្ជៈបើកម្លាំងគ្រុតភេសជ្ជៈបើកម្លាំងគ្រុតឯងនិងភេសជ្ជៈកីឡា V Active ដូច្នេះពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅឯគេដ្ឋានទស្សនាតាមរយៈការផ្សាយផ្ទាល់នៅលើ Page TVK Sport Page ផ្លូវការគ្រុត Energy បាទបន្តជួយ share ចែករំលែកបាទដល់បាទគុណខ្មែរយើងឲ្យរីកចម្រើនជាពិសេសបាទផ្ដល់កម្លាំងចិត្តដល់កៅរំចង់ អ្នកឲ្យទឹកចេញក្រៅសខេនអោនគូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី3 round 3 អរគុណណាស់អស់លោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនបងប្អូនអារម្មណ៍មកទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាថៃប្រភេទទម្ងន់81គីឡូក្រាមវេលក្ខណៈគុណខ្មែរចំនួន5ទឹកយើងទស្សនាជាបន្តទឹកទី3បង្គោលក្រហមកៅរំចង់រៀបបង្គោលខៀវកីឡាករជុំឆៃដល់មកពីថៃអូបាទមិនអីទេបាទរអល់ដូច្នេះបន្តការប្រកួតជាបន្តទៀតបាទឈរទល់មុខគ្នាតែម្ដងញាក់ឆ្វេងធាក់ឆ្វេងពីបង្គោលក្រហមអ្នកលេងគុណខ្មែរកៅរំចង់តត់ស្ដាំប៉ុន្តែថយផុតពីជោគឆៃណែបើយើងមើលពីអ្នកទាំងពីរបាទនិយាយពីបទពិសោធន៍បាទមានក្រាស់ក្រែដូចគ្នាលោកស្ដាំវាយឆ្វេងបាទការត្រឡប់មកវិញរបស់កៅរំចង់គឺការបង្ហាញពីសិល្បៈគុណខ្មែរដល់បងប្អូនជំនាន់ក្រោយបាទកីឡាករគូថ្នាលឲ្យរៀនសូត្របង្ហាញពីភាពស្រឿងបង្ហាញជាភាពជាកីឡាករនៅលើសង្វៀនដល់ជាកម្លាំងចិត្តសាជាថ្មីដល់កៅរំចង់បាទទាត់ស្ដាំរបស់កៅរំចង់បាទទល់ដៃជាបន្តទៀតបាទទាត់ស្ដាំរបស់ឈុកឆៃបង្គោលខៀវទាត់ឆ្វេងរបស់កៅរំចង់សងឆ្វេងមួយលើកទាត់ឆ្វេងរបស់កៅរំចង់ណែកែងបោសស្រាប់បាទដើរចូលរំចង់ទល់ដៃបាទគៀងសម្រាប់ទឹកទី3បាទញាក់ឆ្វេងញាក់ស្ដាំបាត់កែងស្ដាំរុះកែងឆ្វេងបាទឈោកឆៃថាមិនជាបញ្ហាបាទណែលោកស្ដាំបាត់កែងស្ដាំបាទរៀងរាល់តិចបាទញាក់កដាលលោកវងសិទ្ធិទាញមកកដាលសង្វៀននៃការប្រកួតធ្វើការប្រកួតជាបន្តទៀតដាក់ចូលពីការរំចង់ដូរឲ្យឡង់ឆ្វេងមួយសិនឆ្វេងក៏បានស្ដាំក៏បានបាទនេះអ្នកលេងជើងចាស់បាទរំចង់ចលោឆ្វេងទាត់ឆ្វេងអូ បាទស្នេហ៍ពិសេសបាទមានទាំងជើងមានទាំងដៃបាទហ៊ានតែប្រហែសគឺប្រហោងអារម្មណ៍ចង់សម្លឹងមើលគិតគូរដូចគ្នាទល់ដៃទល់ដៃពីការរំចង់ណានាចេញស្នៀតមុនជោគឆៃឬក៏រំចង់អានេះវត្តកន្ទុយអើយបាទក្បាច់ពិសេសពិសេសបង្ហាញដល់បងប្អូននៅខេត្តស្វាយរៀងក៏ដូចជាបងប្អូនដែលកំពុងទៅទស្សនាតាមរយៈការផ្សាយផ្ទាល់គៀងលោកឆ្វេងថែមស្នាមពីកៅរំចង់គាត់ស្លាប់ពីជោគជ័យចាត់ទៅចប់លោកឆ្វេងបន្តពីកៅរំចង់បាត់កៅឆ្វេងពីកៅរំចង់គាត់ស្លាប់ពីជោគជ័យវេបន្តពីការរំចង់រំចង់គៀងវេបន្តពីការចង់បាត់កៅឆ្វេងពីការរំចង់អើយជោគជ័យនេះក៏ធន់ទៅទៀតបាទល្អដូចគ្នាសម្រាប់អ្នកទាំងពីរវេបន្តពេញពេញណែនណាស់ពីការរំចង់បាត់កៅស្លាប់ពីកៅរំចង់ ហូមួយមកបងបង លោកឆ្វេងវេស្នាមរបស់បញ្ច័ន្ទពីការរំចង់ចូលពេញពេញទឹកទី3នេះរំចង់វេសុទ្ធតែម្ដងទល់ដៃទល់ដៃពីរំចង់តាត់ស្នាមរបស់កៅរំចង់តាត់ឆ្វេងពីជោគជ័យអារំចង់សម្លឹងមើលគោលដៃចេញលើឬក៏ក្រោមវេឆ្វេងបន្តិចថែមមួយដៃស្ដាំកណ្ដាប់ដៃសជ័យពេញកណ្ដាប់ភត្រាបាត់ឆ្វេងពីជោគជ័យវេរបស់ច័ន្ទស្ដាំពីកៅរំចង់អូពេញពេញបាទពេញពេញតែម្ដងរំចង់គៀងតាត់ស្ដាំពីកៅរំចង់អើយបាទកក្រៅតែម្ដង ទី3អ្នកឲ្យទឹកចេញក្រៅ second out គូមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4 round 4 បាទអរគុណណាស់ទស្សនាការប្រកួតជាបន្តទឹកទី4បាទទាត់ឆ្វេងមួយកៅរំចង់នៅតែបង្ហាញពីសិល្បៈនៃការប្រកួតធ្វើឲ្យបងប្អូនមិនខកចិត្តទេបាទអញ្ញាមួយពីរបាទ អាទស្សនាអ្នកស្ដាំមើលចិត្តទល់រាមារបស់កៅរំចង់បាទបាទអាទស្សនាជាបន្តទៀតបាទឥឡូវគូនេះបងប្អូនយើងឈ្មោះនៀតបាទទស្សនាផ្ទាល់ឧបត្ថម្ភកៅរំចង់មិនថាចាញ់មិនថាឈ្នះ50000រៀលបាទ បាទអរគុណច្រើនក្នុងនោះប្រម៉ូទ័ររុកសាទលោកបាងកយ៉ាក៏អមថតដល់ការរំចង់ចំនួន20ម៉ឺនរៀល បាទទស្សនាជាបន្តបាទទាត់ឆ្វេងពីឈូកឆៃបាទមួយដៃស្ដាច់ប្រៃកាយរបស់កៅរំចង់បាទទាត់ស្ដាំរបស់កៅរំចង់អូស្ដាំពីកៅរំចង់ទាត់ស្ដាំពីកៅរំចង់ទាត់ស្ដាំពីកៅរំចង់ តបស្ដាប់ពីការរំចង់អីយយបាទតបស្ដាប់មើលទៅរបស់ការរំចង់ហូមួយបងប្អូនកាយរបស់ការរំចង់អាលោកអញ្ញាកដាលក៏ធ្វើការចាប់បំបែកបាទលោកអញ្ញាកដាលគឺលោកវងស៊ីថៃបាទទស្សនាបន្តទៀតគាត់ជើងក្រោមពីការរំចង់អាទាត់ឆ្វេងពីឈុំឆៃទាត់ឆ្វេងស្ដាប់ពីការរំចង់កាយរបស់ការរំចង់អូយបាទ អាទស្សនាជាបន្តរកកន្លែងចូលដូចគ្នាទាត់ស្ដាំរបស់កៅរំចង់បាទអារៀនចង់អស់ដូចគ្នាទឹកទី4បាទញ៉ែមួយពីររកកន្លែងចូលអីអូយអាហូមួយមកបងប្អូនបាទ រកន្លែងចូលដូចគ្នាទាត់ក្រៅមួយពីជុំចៃទាត់សស្ដាំពីកៅរំចង់មួយដៃតាមរបស់កៅរំចង់បាទបាទទស្សនាបន្តអរគុណបងប្អូនដែលទស្សនាតាមរយៈការផ្សាយផ្ទាល់ 53K បាទត្រាប់តទៀតចប់បាទចប់ ទី ទឹក 4 បាទចប់ទឹកទី4អាបងប្អូនយើងណាលោកនៀតឧបត្ថម្ភជូនកៅរំចង់ទោះចាញ់ទោះឈ្នះ50000រៀល កម្ពុជាថៃទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី5ទឹកផ្ដាច់ព្រាត់សើច្បងមកវិញហើយមកជួបរបស់ប៉ិត។ បាយយូកៅរំចង់បង្គោលក្រហមកម្ពុជាជូឆៃបើពីប្រទេសថៃបង្គោលខៀវទឹក5នេះបងប្អូនកំពុងតែទស្សនាអូយទាត់មួយកំដាប់ដៃរបស់ជូឆៃលួចយ៉ាក្តារបន្តការប្រកួតទឹក5អហោជូកីឡាករ12មួយ បាទអរគុណណាស់ឥឡូវនេះអ្នកគ្រប់គ្រងគុណខ្មែរកញ្ញាដ៏ស្រស់ស្អាតធីរ៉ានីឧបត្ថម្ភជូនកៅរំចង់100000រៀល អរគុណអទស្សនាជាបន្តទៀតរំចង់លូកឆ្វេងមួយដែលមិនចង់គោលដៅចលើមួយមួយទាត់ស្ដាំពីជុកឆៃអត់ជើងក្រោមពីការរំចង់រំចង់ទាត់ថើថើជុកឆៃទាត់ឆ្វេងរំចង់លូកឆ្វេងមួយទាត់ជើងក្រោមពីជុកឆៃរំចង់ដាក់មួយទៅអូយអាយ៉ាអាយអើយឈឺណាស់មួយដៃពីរដៃការរំចង់ជូឆៃសងកាយមួយការរំចង់លូកស្ដាំរំចង់ដើរចូលដើរចូលកន្លែងបាពូកន្លែងបាពូតែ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 អូហូយមួយដៃអាយអើយអីបីដៃមួយដៃមួយបាដៃការរំចង់អាយអើយឆ្លើយឆ្វេងឆ្លើយស្ដាំលូកស្ដាំមួយមួយពីរមួយពីរឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាដៃមួយ អូមួយបាទបងប្អូន អាបន្តការប្រកួតអូយរំចង់រំចង់រំចង់ជូឆៃជូឆៃរំចង់លូមួយតែមិនត្រូវគោលដៅអូយទាត់ស្ដាប់ពីជូឆៃរំចង់ដល់ចូលជូឆ្វេងឆ្វេងឆ្វេងស្ដាំស្ដាំចូលពីជូឆៃអូយអូយអីគេអូយរំចង់ទីមួយសិល្បៈលេខលេខបងប្អូនរំចង់លូឆ្វេង4 4ទៅពីជូឆៃ អាយយអាយអាយចាប់ជើងបានរំចង់លូឆ្វេងពួរទឹកមួយទៀតអាដល់លបូតដាក់ខ្សែដែរអត់អីបន្តការប្រកួត40វិនាទីចុងក្រោយទឹកទី5ហើយហូវបូរំចង់រំចង់កំពុងតែកលែងចកេះមួយពីអាយអាយអើយ តណាតណេចលើមួយចលើមួយអូយនេះមកទៅលូកឆ្វេងមួយតសងអាយអាយអើយអាយអើយអាយអើយរំចង់កលែងចកេះមួយតតជើងក្រោមស្ដាំមួយយ៉ានេះចកេះបានដែរមានអីណាថាអត់ចកេះអូអីអីអើយតតជើងក្រោមមួយរំចង់ចាប់ ចាប់ ទី ទឹកទី5 បាទបងប្អូនបាទនេះទស្សនារូបភាពយឺតយឺតនៃការប្រកួតនៅក្នុងទឹកទី5អំបញ្ញមិញការបង្ហាញការប្រកួតដ៏ជក់ចិត្តបាទ5ទឹកពេញនេះណែក្បាច់ពិសេសបាទរបស់កៅរំចង់ល្អមើលមែនទែនបាទទឹកបាទ5ទឹកពេញណាបាទអូយឥឡូវនេះបងប្អូនក្រហមឬខៀវក្រហមឬខៀវក្រហមឬខៀវហូមួយមក លទ្ធផលបានមកដែលដៃគណៈកម្មការបណ្ដាបណ្ដាហើយសូមស្ទង់មតិបងប្អូនតិចខៀវឬក៏ក្រហមក្រហមឬក៏ខៀវបងកលក្រហមឆ្នាំប្រកួតខៀវដោយពិន្ទុ The winner is Cambodia.